បាទសូមសួស្តីអ្នកទាំងអស់គ្នាសម្រាប់វីដេអូសប្តាហ៍ទី18នេះយើងដឹងហើយថាបន្ទាប់ពីការក្រងជើងឯកបានយូររបស់ Samsung A56 រួចមក3សប្តាហ៍បន្ទាប់មានការផ្លាស់ប្ដូរចំណាត់ជើងឯកជាប្រចាំលើកនេះ Smartphone Redmi Turbo 4 Pro បានទទួលជោគជ័យនៅពីលើគេចំណាត់ថ្នាក់លេខ1បន្ទាប់មកលេខ2គឺ Smartphone ទៅប្រកាសខ្លួន CMF Phone 2 Pro និងមេដាយសម្រិតលេខ3បានទៅលើ Samsung A56 ចំណែកឯ OnePlus 13T បានធ្លាក់មកចំណាត់ថ្នាក់ទី4តាមពីក្រោយដោយ Motorola X60 Pro ចំណែកឯ Smartphone Samsung S25 Ultra ធ្លាក់មកចំណាត់ថ្នាក់លេខ6ក្នុងសប្តាហ៍នេះប៉ុន្តែនាំមុខ Oppo X7 Pro ចំណាត់ថ្នាក់លេខ7 Apple iPhone 16 Pro Max រំកិលមកចំណាត់ថ្នាក់លេខ8ខណៈពេលដែល Samsung A36 បន្តធ្លាក់មកកាន់ចំណាត់ថ្នាក់លេខ9និងចុងក្រោយគេបង្អស់លេខ10ធ្លាក់ទៅដល់ Smartphone លំដាប់មធ្យម Infinix Note 50 Pro Plus សូមអរគុណ